ចាលោកគ្រូខ្ញុំបានផឹកមួយយប់ហ្នឹងអត់ចុកពោះខ្ញុំអហ្មងលោកគ្រូអខ្ញុំតាំងពីខ្ញុំចាប់ផ្ដើមទិញថ្នាំហ្នឹងមកខ្ញុំមានសង្ឃឹមថាផឹកត្រូវហ្មងលោកគ្រូដូចមានសង្ឃឹមក្នុងចិត្តហ្មងដល់ពេលយកមកផឹកមួយយប់បានផលដឹងតែធូរអញ្ចឹងលោកគ្រូអរគុណលោកគ្រូច្រើនផឹកឲ្យអស់មួយឈុតហ្នឹងខ្ញុំកំងមួយឈុតទៀតឲ្យជាដាច់ឲ្យតែផឹកត្រូវខ្ញុំផឹកមួយយប់ដំបូងដឹងហ្មងដឹងផលធូរស្បើយខ្លះអញ្ចឹងណា ថ្នាំខ្ញុំអូនស្រីដូចខ្ញុំនិយាយចឹងភាកច្រើនគេប្រើជាជាមួយដូចជាទៅសាច់ឡើងតលុកតលុនហ្មងសាច់ស្អាតហ្មងហើយត្រជាក់សាច់ស្រួលខ្លួនអ្នកដែលមិនមានគ្រួសារហើយអត់មានកូនហូបថ្នាំនឹងខ្ញុំនឹងវិញក៏មានកូនវិញដែរដោយសារវាត្រជាក់សាច់តម្រងនោមបូនធ្លាក់សអីហ្នឹងផ្សិតស្បូនអីបាត់ទៅវិញណាអាលាក់ស៊ីច្រមុះដោះសាច់ច្រមុះអីក៏ជាវិញដែរថ្នាំហ្នឹង។